នាំមកជូនដោយលីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លាឌីអុកសៃគ្មានជាតិស្ករដេញខ្យល់ថយជាតិកាឌីអុកសៃបាទសូមជម្រាបសួរប្រិយមិត្តអរគុណជាទីមេត្រីស្វាគមន៍ប្រិយមិត្តអរគុណដែលកំពុងតែទស្សនាកម្មវិធីតោះឆ្ងាញ់ជាមួយនឹងលីយ៉ុងបាទសម្រាប់កម្មវិធីតោះឆ្ងាញ់ជាមួយលីយ៉ុងនៅក្នុងសប្តាហ៍នេះគឺពិតជាពិសេសមែនទែនបាទដែលមានការចូលរួមពីតារាកិត្តិយសដ៏ស្រស់ស្អាតសុខសុភីបាទគឺនៅខាងឆ្វេងដៃខ្ញុំនេះហើយបាទហើយកម្មវិធីរបស់យើងគឺតម្រូវឲ្យពួកយើងទាំង2នាក់ទៅភ្លក់មុខម្ហូបគ្រប់ទីកន្លែងទាំងអស់មិនថារីករាយភ្នំពេញឬតាមបណ្ដាខេត្តចូលរួមដែលហាល្បីៗចង់ភ័យដែលមានបទពិសោធន៍យូរឆ្នាំផងដែរបាទបាទហើយចំពោះកម្មវិធីតោះឆ្ងាញ់ជាមួយលីយ៉ុងដំណើរការទៅសំខាន់គឺបានរដ្ឋាការឧបត្ថម្ភកម្មវិធីធំបានគឺទឹកវិសាបនសុតលីយ៉ុងបនសុតសុខថ្លាសម្រាប់មនុស្សសម័យថ្មីបាទខ្ញុំបាទក៏សូមអរគុណដល់ឆ្នាំក្រប D upside D upside គឺជាឆ្នាំក្របដែលគ្មានទីស្គាល់បណ្ដឹងខ្ចូលបន្តយ៉ាក់ឆ្អល់ពោះទាំងណែន D upside រួចជាជាអង្កាមគ្មានជាស្គាល់មានជាឆ្នាំសាយមេធីខដឹងខ្ចូលបន្តយ៉ាក់ D upside បាទសប្តាហ៍នេះយើងថ្មីឲ្យខ្លៃបន្តិចព្រោះអីចောက်ចិត្តតាច់ឆ្នាំហើយបាទហ្នឹងហើយនៅមានវត្តមានស្រីស្អាតនៅខាងដៃខ្ញុំនេះបាទអូខេជម្រាបសួរចាជម្រាបសួរបងសួរបងសូមជួយណែនាំឈ្មោះបាទទៅកាន់ទស្សនិកជនផងណាចាជារបងនេះខ្ញុំសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតាមដានទស្សនាផងដែរចានាងខ្ញុំឈ្មោះម៉ែរចនាហៅក្រៅឈ្មោះស្រីស្អាតអូនៅផ្ទះខ្ញុំសួរមកនៅផ្ទះមកហាសិពេជ្រអូឈប់តនេះឈប់ចាតែឆ្នាំមានយកការងារសិល្បៈអស់សម្រាប់រាល់ថ្ងៃនេះអឺមានយកគួសមហ្មងចាបាទតែត្រៀមថតរឿងថ្មីៗទៀតអស់បងឯងមិនកំពុងត្រៀមថតតែប្រហែលជាកំពុងថតកំពុងថតហ្មងថាកំពុងថតហ្នឹងមានត្រៀមយ៉ាងត្រៀមទៀតតើការដែលចូលក្នុងប្លុកនឹងសាយសិល្បៈនឹងតើយ៉ាងពេលប្រហែលឆ្នាំហើយអឺយ៉ាងពេលមួយឆ្នាំកន្លងមួយឆ្នាំកន្លះហើយចាអញ្ចឹងគាត់ពិតជាខ្លាំងមែនទេគាត់ទៅចូលយកពីមួយឆ្នាំកន្លះគាត់មានគេឈ្មោះបាទល្បីប៉ុណ្ណឹងខ្ញុំ10ឆ្នាំជាងអត់តតស្គាល់ទេអូយ10ឆ្នាំមែនទេតែ2005មកណាបាទអូយប្រឡងកម្មវិធីនេះកម្មវិធីនោះតែឥឡូវមុនធ្វើសិក្សាញ៉ាំទឹកលីយ៉ាងមួយសិនអូយអរគុណច្រើនបងអូយរីដល់គាត់ស្អកកអញ្ចឹងបាទតែពីខ្ញុំចូលវិញរងហើយតើណាមកគេស្គាល់បាទដូចជាជួគាត់នៅចារាឆ្នាំតមុខបងបាទពេលខ្លះគាត់ឆ្នាំមុខឆ្នាំមុខហ្នឹងហើយអញ្ចឹងចង់សួរដល់កញ្ញារចនាវាទៅចំណងចំណូលចិត្តអារម្មណ៍ពិតបងចូលចិត្តញ៉ាំនេះខ្លះអឺខ្ញុំចូលចិត្តញ៉ាំពីហ្សា burger ផ្លែមួនឌីមសាំហើយជាពិសេសនំខេកបាទចាញ់ឆ្ងាញ់ទាំងអស់ហ្នឹងចូលពីដល់មែនថ្ងៃខួបកំណើតក៏តែអង្គុយញ៉ាំម្នាក់ឯងអឺអត់អីទេអាចមកហៅបងទៅញ៉ាំជាមួយបានអត់អីទេណាតែលោកសុខាមកហៅក៏ទៅគាត់ញ៉ាំច្រើនណាអញ្ចឹងអត់អីទេថ្ងៃហ្នឹងពីកម្មវិធីតោះឆ្ងាញ់ជាមួយលីយ៉ងនឹងនាំបងទៅញ៉ាំឌីមសាំអូខេឥឡូវលោកសុភ័ក្រនាំឌីមសាំតែបងនាំឯងទៅញ៉ាំនំខេកបងស្គាល់ឯងនំខេកមួយគឺឆ្ងាញ់អូពិសេសមែនតើបងបាទតើឡើងមកថាពេលវេលាយូរតោះពួកយើងទៅបងប្អូនគ្នាមកតោះបាទមកចិត្តដល់កន្លែងយើងហើយយើងនាំតារាគិតយុបរបស់យើងទៅដល់ភ្លក់បាទចំណេះហាផ្លែកផ្លែកបាទហើយនៅកន្លែងឈ្មោះគេមិញសាផាន់ឌីន3ឌីន3ដល់ហើយសាផាន់ឌីន3នេះអូយដល់ហើយដល់ហើយចូលមកហាត់វាជួយចាសួរបងសួរបងបងត្រូវការញ៉ាំអីដែរបាទត្រូវការញ៉ាំមានលោកច្រើនអេអូមានច្រើនហ្មងបាទនេះសាផាន់ឌីន3ឥឡូវចង់ញ៉ាំអីគេយកគ្រប់មុខហ្មងយកគ្រប់មុខខ្ញុំគាត់តែចឹងដែរបើខ្ញុំចង់ព្រោះទាំងអស់ហ្នឹងខ្ញុំបងជៀមចង់ខ្ញុំគ្រប់មុខណាបងជួយអង្គុយសិនបងយកទៅអង្គុយសិនបងតាំងទៅហ្នឹងអូនទៅមកចំពោះការធ្វើដំណើរក៏មានភាពងាយស្រួលផងដែរអាស័យដ្ឋានហាងសាផាន់ឌីមសាំលោកអ្នកគ្រាន់តែធ្វើដំណើរចាក់ចេញពីផ្សារឈូកមាសផ្លូវលេខ2011ធ្វើដំណើរទៅត្រង់ហួសផ្លូវរថភ្លើងបន្តិចនោះលោកអ្នកនឹងបានឃើញហាងសាផាន់ឌីមសាំដែលស្ថិតនៅខាងឆ្វេងដៃឬតាក់ទងតាមរយៈលេខទូរស័ព្ទដែលមាននៅលើកញ្ចក់ទូរទស្សន៍បាទពេលនេះកោដៅទី1របស់យើងនៃការប្រលក់មុខហុកទៅបានមកដល់ហើយបាទអូទី1វាក្រាមពេញលើតុតែម្ដងអូហៀតែម្ដងនិយាយទៅតារាគេយកយើងគាត់មកចូលរួមមកថ្ងៃនេះគឺពិសេសសម្រាប់គាត់មែនទេបាទចូលចិត្តនេះចូលចិត្តអាហារទាំងអស់នេះហ៎ចូលចិត្តបងចូលចិត្តអញ្ចឹងមកចូលចិត្តឥឡូវចង់ប្រលក់មួយណាមុនគេចាចាចាំប្រលក់មួយណាបានហើយតាមចំណងចំណោចិត្តមកប្រលក់អូខេមួយហ្នឹងចាប់បងចាចាជើញនេះគេបាទលោកខាងខ្ញុំចាប់ឲ្យណាឥឡូវនឹងបាល់អីអរគុណអរគុណបាទស្វាពេលដែលបងធ្វើដេញសាំនេះរៀនធ្វើនេះរយៈពេលប្រហែលឆ្នាំហើយបងអឺយូរដែរបងពីព្រោះអីខ្ញុំធ្លាប់ទៅស្រុកគេធ្វើការអញ្ចឹងណាចា
ៅរៀននៅស្រុកគេបងកូនទៅរៀននៅណាដែរបងនៅខាងតៃវ៉ាន់បងតៃវ៉ាន់ហើយរយៈពេលមួយឆ្នាំបងរៀននេះវារយៈពេលប្រហែលជា3ឆ្នាំទេតែយើងទៅធ្វើការយូរចឹងណាអូស្មាតណាស់ពេលធ្វើយូរទេបងយូរយូរដែរតើបងមកយើងបានចេញមកលក់ឈ្មោះគេនេះមិនឈ្មោះគេនេះគេហៅសៀវម៉ៃសៀវម៉ៃចានេះហាកាយត្រូវអត់ចាហាកាយអូចាំមកនេះលោកសុខាព្រោះញាប់ឯអូចូលចិត្តហ្មងនេះហាកាយចូលបងនេះស្នូលគេគៀវស្នូលនេះស្នូលហើយគីមឈីសាច់ជូស្នូលគីមឈីសាច់ជូចាចាំនេះបងនេះគូឆាយលីសាច់ជូអូផាយអូតែគេយល់ៗនោះចង់ឆ្ងាញ់ឆ្ងាញ់ហ្មងនេះខ្ញុំញ៉ាំបងអរគុណច្រើនអូលឿនណាស់ចាំផងនេះនេះគេហៅកឆាយ Snow Sotrou ចាជិះចាប់ពូតម្លៃបងតម្លៃវាខ្ញុំលក់តម្លៃពិសេសដោយសារយើងទូទៅនៅក្នុងហាងយើងតម្លៃវាថ្លៃតែអញ្ចឹងបងប្អូនគាត់ដូចថាគាត់សមត្ថភាពល្មមអញ្ចឹងគាត់ចង់ញ៉ាំយើងមានលក់តម្លៃទៅតាមក្រៅទីផ្សារយើងបើកជាកន្លែងមួយអញ្ចឹង10គ្រាប់6,000បាទតម្លៃសមរម្យបងចាចា10គ្រាប់6,000អូច្រើនណាស់ចាច្រើនបងបាទ10គ្រាប់ច្រើនណាស់សាខាមានកម្មនេះបើប្រមាណសាខាហើយបងបើកនៅពេលនេះបាន3សាខា3សាខាចា3មួយទៀតមានបើកកន្លែងទៀតបាទព្រឹកសាខាទី4បាទសាខានៅខាងណាវិញបងនៅខាងភ្នំពេញនៅក្នុងភ្នំពេញនៅកន្លែងផ្សារទំនើប City Mall City Mall អូកដាក្រុងបងក្រុងអូខេលោកសាខាមើលចង់បានអាហារប៉ោលឿងលឿងនោះចាំបងប៉ោលឿងលឿងគេហៅអីគេដែរបងប្រភេទនេះគេហៅស្នូបង្គាស្នូបង្គាបាទស្នូបង្គាបាទនឹងដៃបងចាប្រាក់ដៃកំប៉ាវស្នូបង្គាអាហ្នឹងអាចត្រូវជ្រូកអីទេបងអត់ទេអាហ្នឹងញ៉ាំអញ្ចឹងហ្មងពីព្រោះវាមានជាតិផ្អែមវាផ្អែមឡើងបងបាទអូទៅបងកណានេះបាទបងអីមិនដឹងថាវាត្រជាក់មែនអាហ្នឹងចាដឹកសាំយ៉ាស្នូបង្គាបងចាព្រោះយើងយកបង្គាប្រៃយើងទៅអូចាំមិនឆ្ងុយបាទចំពោះស្នូបង្គាមានក៏ប្រើនិយាយថាយកស្នូបង្គាស្រែធ្វើមកបងចាចាបង្គាស្រែបាទចំពោះហាងសាខាលីងសាំនេះបើកប្រហែលម៉ោង5ម៉ោងដែរបងអើពេលព្រឹកម៉ោង7ដល់ពេលយប់ម៉ោង8ឬក៏8កន្លះចឹងណាអូមកសាខាមកសាខានេះមកប្រហែលម៉ោងដែរបងអើសាខាទី1មានតែ2នាក់ទេសាខាទី2មាន2នាក់សាខាទី3នេះយើងមាន3នាក់អូតន់ដែរបងណពើតន់ណាអូចាពួកអីបាននេះចានេះស្នូត្រាវបងស្នូត្រាវស្នូត្រាវគេចូលចិត្តការចំអិនមីយូបងណាបានចំអិនគ្រប់មុខអស់ហ្នឹងគ្រប់មុខយើងមានពេលវេលាខុសៗគ្នាចាមិញព្រឹកសួរពេលវេលាហ្នឹងដូចចំពោះអាត្រាវនេះតើវាចំអិនយូទេបងចាត្រាវហ្នឹងអត់យូទេដោយសារវាបាវយើងចំហុយវាសាហើយហើយចាអានេះនឹងបាវឲ្យស្នូបងងាន់អូមានបង្ទាមានបងងាន់ចាចាមានជំរឿនសមាជិកជនគាត់ចាក់បងបងមន់តនេះ Snow Spy ជ្រក់សាច់ជ្រូកច្រាមបងចាអូខេឥឡូវយើងនេះខ្លួនទាំងអស់គ្នាលោកត្រាវត្រាវត្រាវជួយជួយត្រាវចាតាគេជួយជួយត្រាវខ្ញុំត្រាវបាទខ្ញុំចូលចិត្តបាទនៅពីក្មេងខ្ញុំសាដាំត្រាវណាអូតាគេជួយជួយត្រាវណាអត់មកជួយលោកអីទេពួកតម្លៃវិញបងដូចគ្នាមានតែតម្លៃចាតម្លៃប្រភេទនេះយើងលក់មួយឈុត6,000មាន4ដុំបាទចង់សួរតាបងថាបើសិនជាមានបងប្អូនយើងគាត់ចង់កំងទៅតាមគេអធិដ្ឋានទៅមានតកាដឹកជូនទេបងមានមានមានណាចាមានចង់ទៅលេខទូរស័ព្ទវិញបងទូរស័ព្ទរបស់ខ្ញុំគឺ096បាទ659 47បាទចានៅមានមួយខ្សែទៀត077 5518 47អញ្ចឹងបើសិនពុកម៉ែបងប្អូននេះចង់មកភ្លក់រសជាតិក៏បើចង់ទៅញ៉ាំនេះគឺស្រួលមានទាំងលេខសត្វតំណាងហើយក៏អាចមកទីតាំងតលដែរគាត់បានប្រាប់ហ្នឹងហើយបាទអញ្ចឹងវាមានរហូតដល់3សាខាហើយមួយទៀតដែលមានសាខាទី4នៅចំកណ្ដាលភ្នំពេញយើងដំណងគឺនៅក្នុង City Mall ចឹងងាយស្រួលណាស់បាទកញ្ញារចនាបន្ទាប់ពីបានភ្លក់បាទហើយតើមានអារម្មណ៍ចង់បន្តការភ្លក់ជាមួយពួកបងនៅកន្លែងណាទៀតអត់ដូចញ៉ាំឆ្អែតទាំងហើយដូចចង់ញ៉ាំផ្អែមឬផ្អែមឥឡូវញ៉ាំខេកហ្មងហេបងនំខេកចាអូខេខាងហ្នឹងគឺបងហ្នឹងលោកសខានឹងនាំមកទៅញ៉ាំនំខេកទាំងអស់គ្នាមានច្រើនរសជាតិអត់បងមានច្រើនហើយឆ្ងាញ់ហើយពិសេសទៀតនិយាយទៅដឹងហើយថាវាយ៉ាងម៉េចអញ្ចឹងខាងនេះគឺខ្ញុំនាំ
តារាគេយុបងយើងគឺកញ្ញារចនាមានលូតាបកឡានជូនដល់លេងពេញក្រុងភ្នំពេញហ្មងបាទហ្នឹងហើយហើយចុងក្រោយខ្ញុំក៏សូមអរគុណបងស្រីបាទហើយពេលវេលាខ្ញុំមកថតកម្មវិធីរបស់បងបាទអរគុណច្រើនអរគុណបាទរីករាយរីករាយរីករាយទាំងអស់គ្នាបាទហើយបងប្អូនទស្សនិកជនទាំងអស់គ្នាបើសិនជាបានមើលកម្មវិធីរបស់យើងហើយក៏ភ្លេចមកអាហារថាបាត់ទី3បាទលោកសិស្សទាំងអស់ឥឡូវពួកយើងក៏ត្រៀមទៅកោដៅទី2ហើយហើយទៅពេលនេះពួកយើងទៅ2នាក់បាទសូមសម្រាប់មួយផ្លេសិនគូតាប់ដោផតណាណាចាំដឹងថាវគ្គទី3របស់យើងនៅសប្តាហ៍នេះមានស្អីបង្ហាញជូនតោះតោះពីក្នុងបាក់បាក់ខ្ញុំបងថាខ្ញុំខេតទីច្រើនគឺតម្លៃស្មើគ្នា